សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹង game survival មកណោះខ្លាចមានមនុស្សមកតាមអត់មានទេតឯងចុះចាអូ M141គ្រាប់គ្រាប់ level 1ចុះ MP5 PP19 ទៀតយេទូចញាប់សោះបន្តកំភ្លើងលកពេះយ៉ាដូចជាមាន Nader kit នេះអេបានគប់គុណនឹង4ទៀតមកទីនេះសិនអីវាយមិនចង់បែកកញ្ចក់បានទនុលវាទៀតណាមិញគ្រប់ចាស់បលយោស្មានតែមនុស្សផ្អើលមិញយេនេះសិនបាន PP19 ណាចូលមើលនេះអូ M4 ស្នប់វ៉ាស្នប់ idol ទីណាស្នប់ idol ចូលចិត្តបាញ់អាស្នប់នេះយកស្នប់នេះវិញមួយវាក់នេះដូចចង់ប្រើ PP19 សាក់មើលមិនសូវបានប្រើផងអើយតើនេះងឹបលកពេះយ៉ាអេដូចមិនឃើញប៊ូមធ្លាក់ផងមកគេផ្ទុះមិញសង្ស័យអានោះបុកក្របីដាក់គ្នាមិញចាអេអត់ឃើញមានមនុស្សមានអារម្មណ៍ថាដូចមានមនុស្សនោះគេនោះនេះហើយមើលមនុស្សសិនណាលេងតែលេងស្លុយពេកមកផ្លេតរបស់គេនេះហើយខ្ញុំមានអារម្មណ៍ថាវាអត់នោះឆ្ងាយទេមនុស្សតាមនេះឯងក្រោះ level 2មិញសម្ងៃលីងហ្គេម YouTube ដូចមានអារម្មណ៍ដែរលីងយូរដូចស៊ីអារម្មណ៍គ្នាអារម្មណ៍ក្នុងហ្គេមតែមួយដល់ពេលយើងលីងលីងដូចមានអារម្មណ៍ថាមានមនុស្សដូចមានអារម្មណ៍មានមនុស្សអញ្ចឹងណាដូចយើងនឹងក្រៅដូចយើងមានអារម្មណ៍ថាស្អីនៅគេយើងចាស់ស្ទើរអារម្មណ៍សប្ងៃអានេះខ្ញុំមានអារម្មណ៍ថាមានមនុស្សគេគេនេះបើមិនដឹងគេនៅណាបើម៉ូតូឲ្យយើងស៊ូនហាប់ម៉ូឲ្យអារម្មណ៍គឺជាអារម្មណ៍មេតូសិនបើយថាដូចអត់មនុស្សទេបើមនុស្សនៅតាណាទូខ្នងសិនគេទេខ្ញុំថាមានមនុស្សមែនបាញ់ហៅហើយអ្នកចេះខ្លាចពីអង្កាលចូលចិត្តណាស់ណាបាញ់ហៅបើមិនងឹបគេងឹបយើងអូ no no យីណាបាញ់ហៅមិញយោយយ៉ាតើសោះស្អីគេបាញ់ហៅហើយបាញ់ហៅហើយបាញ់បាញ់ហៅបាញ់ហៅក្លោអីបាញ់ហៅអត់ហើយណាយេជួយអាប៉ិប្រមើលដាក់អានោះចន្លោះអូយអាការផងនេះផងតោះយើងស្កូបអញ្ចឹងហាំថាស្កូបមកតើចន្លោះមើលស៊ូមមកហើយតោះមុខទៀតស្ងាត់អប៉ិនេះមិនដូចខ្លាំងគ្រឿនទេបាញ់ងឹបលមកមកមកតោះនឹងជាបាញ់បូតនឹងជាបាញ់ទេងឹបលឹកពេះងឹបមក0នៅមកមេឃមកដៃយើងមកអាស្ពាននេះអាយ៉ាស្ដីកកងអាយ៉ាអាចស្រីដៃកកងអាយ៉ាបាញ់ WO ទៀតបូតក៏មនុស្សហ៎បូតហ្នឹងផលជាបូតទេបូតសុំហើយនេះតែតាមតើមើលនេះដូចមានបតជឺលិចទឹកទីតាតិចអាយ៉ាឡើងជីកើតអើអោណាជីកើតអាស្មានតលិចទឹកខូចតើមិញអើយសុំទោសផងហើយបងអើយសម្រាប់លេងខ្ចល់ដូចតែខ្ញុំប្រាប់ថាខ្ញុំនិយាយចាការលូឡានវិញ
យកនំនុយខ្ញុំភេចវីដេអូខ្ញុំធ្វើច្រើននុយចកាំងបើថាខ្យល់ទៅកាត់តែខ្យល់ខ្លាំងអីលោកព្រះនំអញលេងមែនទេអូមិនបបាក់បិទសិនតើលេងខ្យល់ខ្ជុះគួចលឹកបើអស់រលីងមិញបាក់បិទសិនតើមិញបលយោនេះអីថាខ្យល់ខ្យល់លេងខ្យល់អន់ធឹងមែនអើយអានេះបាច់ត្រង់ម្លេះដល់អូអាដាច់បែកកង់ឡានអីមកជិះបាទអាក្បែកជិះដែរឡាបលយោអាបាញ់ត្រង់ម្លេះអីអានេះបាញ់នោះទៅផ្ទះនោះសុទ្ធវ៉ាតើនេះទុកចិត្តទៀតអាសង្ស័យមានមនុស្សទៀតតើនេះពួកគេអស់បដយទៅអាសាំងអើយអូហាទុំមុខរួចទៀតអាខ្លាំងមែនឡានអញពីនោមមកពេជ្រទៅមានទៀតដែលទៅជីកើតហ្នឹងនេះចូលត្រែយើងជប់ត្រែត្រែតូអាត្រែក៏ដូចមានអារម្មណ៍ថាមានមនុស្សទៀតហើយសម្ងៃមានអារម្មណ៍តលីងគេមានអារម្មណ៍មកគេតលីងណាសម្ងៃលីងលីងដូចវាចូលគ្នាក្នុងគេមិនអត់លឺស្នូទេអាយ៉ាយ៉ាយ៉ាដូចលឺស្នូតិចតិចមិននេះសនោតិចមិញអាយ៉ាអាយ៉ាមែនបលយោស្មាត់តែខ្មោចអឺអានេះមោស្ងាត់ស្ងាត់ជួយអានេះអូអានេះបាញ់អីទៅធ្វើអុយក្នុងនោះចុះឯងឈីជួយអាចអីអានោះក្នុងនោះណែអីអេចាញ់មកអឺល្អណាស់មកស្នប់បលយោឈីជួយអាចអុយក្នុងនេះតាមមនុស្សមានមិញបាញ់វីតើយកថែមតែទីមកយូឡានទៀតអាយេលីលីអត់4គីឡាតើយើងយ៉ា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 មកអាចចូលមកខ្ញុំចង់បាញ់ហើយទេខ្លាច់ខ្មាស់គេងាប់តោះចូលស៊ូនសិនអាយអត់លេងចូលកដាស៊ូនទេខ្ញុំប្រាប់អស់គ្នាចង់លេងអររឿងបានយូរកំសោលេងចូលកដាស៊ូនកដាស៊ូនពិបាកណាស់ពិបាកអាមកមុខមកពីក្រោយយ៉ាយ៉ាដូចឃើញមួយមែនយ៉ាឃើញមួយហើយនោះឃើញទេអ្នកអស់គ្នាថាខុសបាត់ខ្ញុំចង់ប្រើ PP19 ទេ PP19 វាដាក់ scope បានតែគុណ2ទៅយើងអត់អាចបាញ់ឆ្ងាយបាញ់ឆ្ងាយចាញ់គេអើយស្ដាយឡាបើដូចយូរនេះមានអុយមើលបាញ់តែអឺត្រូវអត់អឺអត់ត្រូវទេហ่าមានបូតមិនបានបូតមនុស្សទៅអឺត្រូវមកគ្រាប់ហ่าអីត្រូវមិនស្រែកលប៉អអើយស្ដាយក្រួយណាបើយក M4 ឬមួយក៏យក Q វិសិតត្រូវអូខេបាត់មិញបែរនេះឃើញអីទៀតអើអាគេបាញ់យើងវិញបដោយអាយេហាបូតអើយបាញ់ជិបកៃមានឈាមនេះទៀតមិញមានឈាមធំនេះជាតូចទៅហៅវាមកទៅបាត់នេះទេបាញ់គេមិញលេងវាចាំបាញ់ឯងវិញបាត់ចាប់បើយើងយុទ្ធសាស្ត្រមកចេះអត់ខ្វល់ទេមកអាយ៉ាចេញមកតិចតិចមើលគ្មានត្រូវទេហើយស្កូបនេះហាវ៉ាចង់ប្រើ PP11 PP19 បានតែបាញ់អាយើងលូតជិតគ្នាទេដល់ពេលបាញ់ឆ្ងាយទៅចាញ់គេហើយរមូលក៏លួចបាញ់គេហើយចប់ជួយចុះក្របែកមកព្រោះមិនដល់មីងមកដៃចូលក្របែកក៏ទេយើងធ្វើមិនចេះធ្វើមិនចេះយើងដូចយុទ្ធសាស្ត្រជប់ជប់ជប់រនឹកសិនគិតមកស្ទុះឡើយតទូដែលត្រូវរបស់វាសម្រុកចូលមានតែក្រួយមានតែក្រួយផឹកទៀតហ្នឹងយ៉ាដូចមានអាម្នាក់ទៀតមកទៀតសម្រាប់ចិត្តទៅធ្វើពោះម្ដងទៅយើងទៅពោះទៅថោកទៀតសិននោះអូខេវាសិននោះមិនឃើញវើអាជួយអានោះចូលក្របីផ្សេងសង្ស័យមានអាម្នាក់ទៀតមកស្អីទេអាឃើញទៀតអាបាញ់ហើយបាញ់គ្នានោះដឹងចាំមើលវាសិនមើលណា
អាយ៉ាអាយយចំក្ដុំឆែបអ៊ីអូយប៊ីហើយយេចេះបោកអើយតែឯងដាក់ឯងវិញមើលអូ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 ប៊ីប៊ីងើបអូចេះស្នាយចេះស្នាយមានអាមួយមកបាញ់មកបាញ់មកបាញ់តអឺល្អណាស់បានដៃយើងហើយហេហេហេឡូមកគ្រឹបងឹបម៉ូម៉ែងឡាងឯងបានទៅគ្រុបពកបុលវ៉ែលបីទៀតអូយបាច់អាយ៉ាអាយយភ្លេចគិតថាមួយនោះចាំបាញ់យើងហេឡូស៊ីតាមែលមួយទៀតងាប់អើយងាប់អើយងាប់អើយយើងប្រយ័ត្នតិចយើងយកតេយកឈូវិសិតវិញដឹងណមកខ្លាចតែដល់ថាវាចង់កាន់ PP19 ដល់ទីបញ្ចប់ខ្លាចចង់ចង់វាទេអញ្ចេះព្រោះអា PP19 វាបាញ់ទៅស៊ីខ្លាំងដែរបើទៅបើសិនជាឆ្ងាយបាញ់ឈ្នះគេទេអីទេអើយដូចពេញអស់ទៅកបុកចូលអានេះលោក23ចូលគ្រឹបគ្រឹបលើអីខ្លះចូលខ្លះច្រើនដល់2 5 9 7 800គ្រឹបស្គូបានមុខមុខមុខសាហាវយើងទីនេះអឺតោះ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 បានមិនខៀលយើងចាំមើលខៀលដាក់ដាក់នេះមកចាញ់ចាញ់ចាញ់ធ្វើឯណាចេសនាមិញចេសនាដែលសាតាអាមួយនោះវាបាញ់ផងទីកុំអុយយ៉ាប់យើងមិញយើងនោះក្រៅ zone មកច្រាញ់គេមើលមុខមើលមុខដែរកបោយើងចង់សើចទៅមឹកលឹកតែមើលនោះសន្តដាក់ទឹកក្រូចសិនមិញទឹកក្រូចទឹកក្រូចលកប៉េះមិញបើនេះហើយប្រើទឹកនោះប៉ែមងាប់ហើយយើងតិចតិចមួយមួយបាទឡើយ6ខៀលហើយណាយើងអើយមើល zone ណាអមេមកដៃយ៉ាបាត់ឃើញទឹកក្រូចមួយទៀតហើយយកទៅអាទៅទឹកក្រូចផឹកទូកន្លាំងមើលតែសិនដាក់ក្រូចមួយទៀតសិនតោះទៅស្ងាត់លោះសោះ4នាក់គាត់អាភេងវារត់ទៅចាំជាងសូនមុនអស់ហើយប៉ណ្ណេះឃើញមានប្រឹងស្ងាត់លោះឃើញមានស្នូបាញ់ក៏មិនស្រឺណាត់អូយស្ងាត់តិចតិចនោះអាណាបាញ់ដល់យូអូផាំងផាំងបើណាបាញ់អត់ងើបផងនោះក៏បុណ្យនេះដែរបាទត្រង់ទៅហ្នឹងមកនោះងើបបាត់មក W O អា W O នោះពេលអាជីវិសិតបាញ់ងើបហើយមិញយើងរត់វៀងរត់វៀងយើងរត់វៀងមួយមួយអាមើលមើលកបោបនេះគួរចង់សើចមើលមើលចោះធ្វើប្អប់ប្អប់ទៀតនោះក្រោយខ្នងគាត់ធ្វើប្អប់ប្អប់ទៀតនូនូនូនស្នំគ្នាលើអាក្បាលកបៃនោះអាមុខអាកបោបណាលឺតែទៅអាមិនឃើញវើយអរណាអត់ឃើញរត់ទៅដល់អាចុងសូនកណោហាប់ក្រូចមួយទៀតទុយណាអស់គ្នា3នាក់កលឹកស៊ូនោះសល់ធំអូស៊ូនោះសល់ធំពេកតែលឿនតែអត់ឃើញទៅវើយសង្ស័យក្រាបកមុខណាអត់ឃើញអូអានេះបាញ់ក្បត់ទៅនេះលោកតោះទៀតតិចនេះរមើលសិនញ៉ាំនោះនោះនោះឃើញវាឃើញវាហើយចូលមកអានោះដាក់មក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 ប្រែតឃើញវាយើងអូយខកនងបារើយើងនោះវានោះដើមឈើនោះបើយើងយកអាកភ្លើងដាក់ស្គប់ធំបានបានបាត់ឃើញវាឃើញមុខស្បពីស្មើវាអត់ឃើញយើងទេ
ơi à, ủa chơi chơi về sang ngon mới, cầm tạ bàn về ngập cho, tạ bàn về mình ngập cho bà dương, ơi trâu, mới, ơ hả, nè, ớt mô vinh mô à, ớt mô một khăng, ớt mô ấy, bớt mô, trâu, ui, mà, à bẹ đi khăng mô, mà bà rẹt à bông, ơi à, sợ đài nữa hả,